ជម្រាបសួរបងប្អូនទាំងអស់គ្នាដែលតែងតែស្រឡាញ់ចូលចិត្តលេងមកផ្ទះថ្ងៃនេះមកលេងបង KH ខ្ញុំនាំមកនៅអិចលិច4ចំណុចដែលធ្វើឲ្យយើងបាញ់បានបានល្អតោះកម្លាំងខាត់ទីចូលទៅសាមទាំងអស់គ្នាបាទចំណុចទីមួយរបស់យើងគឺទម្រង់ដៃទាំងអស់គ្នាដៃយើងត្រូវរៀបទម្រង់ឲ្យដូចត្រីកោណណាហើយក្តោបឲ្យចេញទម្រង់ត្រីកោណអញ្ចឹងណាហើយពេលកាន់ដៃយើងត្រូវកាត់ហែកត្រូវដាក់វាបិទជិតគ្នាអាណាយើងកាត់ហែកយើងមានអេឡង់ជើងដាក់បិទជិតគ្នាចំណុចទីរបស់យើងគឺបាញ់បាល់ដាក់អញ្ចឹងយ៉ាងនេះយើងបាញ់តិចតិចទៅញ៉ាំទៅញ៉ាំបាញ់តិចតិចឡើងលើចង្កោមឡើងលើចង្កោមហើយជើងរបស់យើងឈានទៅមុខមួយហៀងក្រោយមួយហៀងពេលយើងបាញ់ឲ្យយើងសូនដៃបាញ់ចង់ម្រាមបាញ់យើងសូនដៃពេលលេងមួយពេលទៅបានយើងលេងអត់សាច់ចឹងបានល្អនេះនេះបាញ់ចំណុចទី3របស់យើងគឺបាញ់ជាមួយដៃគូព្រោះខាត់ជាមួយដៃគូយ៉ាងនេះយើងបាញ់ទៅនឹងមកចង់អញ្ចឹងជើងរបស់យើងក៏នៅតែមួយទៅមុខមួយក្រោយយើងបាញ់ទៅនឹងមកទៅនឹងមកយូរទៅយើងនឹងស្ទាត់ដៃអស់នេះបាទទី4នោះគឺកំហុសនៅពេលដែលយើងបានជែកបាញ់នេះអស់នេះពេលយើងសង្កេតបាញ់ពីច្រាំងយើងបាល់មកស្រាប់ដល់ចិត្តរួមយើងបាញ់ហើយមួយទៀតដោយសារតែយើងរាក់ពេកហើយយើងរាក់ពេកចូលត្រង់គេឲ្យអស់នេះហើយមួយទៀតមេដៃយើងពីច្រាំងបងប្អូនទាំងអស់គ្នាតែណែបាញ់ចឹងឯខ្លះបាញ់ចឹងពេលបាញ់ចឹងអាចធ្វើឲ្យយើងខ្លោះមេដៃហើយបាញ់ឲ្យបានល្អហើយយើងបាញ់ដាក់មេដៃឲ្យស្មើគ្នាអ្នកទាំងអស់បាញ់ចឹងមិនបានល្អបើមានកំហុសត្រង់ណាសូមបងប្អូនកុំប្រាកដព្រោះអីជាវីដេអូនេះជាតិចណាស់របស់ខ្ញុំដែលខ្ញុំចេះជួយបងប្អូនហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នា